ម្រាបសួរបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមាននៅមុខហូបមួយមានឈ្មោះថាត្រីចៀនជូរអែមអញ្ចឹងកុំឲ្យខាតពេលវេលាពុកម៉ែបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាបានរបៀបធ្វើត្រីចៀនជូរអែមជាមួយខ្ញុំទាំងអស់គ្នាហើយនេះដែរគឺថាខ្លាំងយើងហើយក្តៅបើយើងចាប់ផ្ដើមមកដាក់ត្រីយើងកំពុងសិនបន្ទាប់មកបើយើងងាកមកមើលបាទបន្លែរបស់យើងយើងមានជាមួយនឹងម្ទេសផ្លោកម្ទេសការ៉ុតពីពោះបាទខ្ទឹមបារាំងដូចជាបាទម្នាស់ចាំបងប្អូនយើងទាំងអស់គ្នាក៏អាចបាទដាក់បន្លែទៅតាមចំណង់ចំណូលចិត្តបានដែរឥឡូវនេះដែរឃើញថាបាទត្រីយើងបាទឡើងស្រួយល្អហើយបងប្អូនយើងទាំងអស់គ្នានឹងឲ្យបាទយើងចាប់ផ្ដើមបាទស្រង់វាមកបាទហើយកុំឲ្យខាតពេលវេលាបងប្អូនយើងទាំងអស់គ្នាយូរតោះទៅទស្សនាបាទរបៀបបាទឆាគ្រឿងបាទដើម្បីបាទប្រឡាក់ជាមួយនឹងត្រីយើងទាំងអស់គ្នាឥឡូវនេះដែរបាទយើងចាប់ផ្ដើមបាទចាក់ប្រេងឆាបាទដើម្បីរំលាយខ្ទឹមយើងឲ្យបានឈ្ងុយបន្តិចសិនចាំយើងចាប់ផ្ដើមបាទចាក់ជាមួយនឹងបន្លែរបស់យើងចូលចាប់ដើមបាទចាក់ជាមួយនឹងបន្លែរបស់យើងចូលមកហើយបាទយើងចាប់ដើមបាទឆាបន្លែយើងឲ្យរៀងឆ្អិនបន្តិចសិនចាំយើងចាប់ដើមបាទដាក់គ្រឿងចូលបន្ថែមទៀតបងប្អូនយើងទាំងអស់គ្នាដែលមើលវីដេអូខ្ញុំក៏អាចធ្វើហូបខ្លួនឯងបានដែរហើយមានរសជាតិមិនខ្លាចបាទជួយខមមិនតាមវីដេអូនេះម្នាក់មួយផងហើយវីដេអូនេះដែរក៏អរគុណដល់ម្ចាស់គាត់ថ្ងៃបាទគាត់ថាបងថតនំមួយដែរមកហើយឥឡូវបាទជូនតាំងស្ទូពោហើយអរគុណច្រើនដល់បងប្រុសដែលតែងតែមកកំងនៃនៅកន្លែងខ្ញុំផងហើយខ្ញុំមានតែពាក្យអរគុណច្រើនហើយបងឡើងដែរបើយើងចាប់ដាក់ជាមួយនឹងទឹកត្រីប្រេងខ្យងទឹកម្ទេសទឹកពីងប៉ោះអាឡើងដែរបើយើងចាប់ដាក់មកឆាវាបោះសក់គ្រឿងគ្រឿងបន្តិចសិនចាំយើងចាប់ដាក់មកដាក់គ្រឿងចូលបន្ថែមទៀតអឺតើបើយើងបានឆាវាសក់គ្រឿងអយចាប់ដាក់ជាមួយនឹងស្ករសប៊ីចេងម្សៅស៊ុបបាទយើងចាប់តាមបាឆាវារៀងសັບគ្រឿងគ្នាបន្តិចសិនចាំយើងចាប់តាមបាដាក់ជាមួយនឹងទឹកស៊ុបក៏បានទឹកស្អាតក៏បានដែរបងប្អូនយើងតោះគ្នាបាទយើងប្រើជំនួសបាមកវេកទៅមកវេកកន្លះហ្នឹងឯងឥឡូវនេះដែរបាទយើងចាប់ដាក់បាឆាវាឲ្យសប់គ្រឿងគ្នាល្អបន្តិចសិនចាំយើងចាប់ដាក់បាដាក់ជាមួយនឹងសាច់ត្រីដែលយើងបានពងមិនចូលរបៀបបាធ្វើត្រីចៀនជូរអែមវិញដែរក៏អត់មានអីទៅពិបាកដែរសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាបាអាចធ្វើហូបខ្លួនឯងបានហើយបើមានរសជាតិមិនកុំភ្លេចបាជួយខមមិននៅក្រោមវីដេអូនេះម្នាក់មួយផងបាយើងចាប់ដាក់បាដាក់ត្រីដែលយើងបានពងមិនចូលមកហើយយើងចាប់ដាក់បាដុសអាទឹកដែលយើងបានឆាមិនបាស្អុយទៅលើត្រីយើងទៅឃើញថាបារបៀបធ្វើត្រីចៀនជូរអែមខ្ញុំក៏មានតែប៉ុណ្ណឹងដែរហើយបើមានអីខុសឆ្គងត្រង់ណាដែរអត់សមរម្យសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាជួយខាន់តៃវីដេអូខ្ញុំផងអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់ការចូលមកទស្សនានៅវីដេអូមួយនេះបើសិនជាការនិយាយស្ដីក៏ដូចជារបៀបធ្វើត្រីចៀនជូរអែមខ្ញុំមកខុសឆ្គងត្រង់ណាដែរសំរុំសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបានជួយឆន្ទៃភ័យទៅយើងផងវីដេអូនេះដែរក៏សូមពឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចបានជួយ follow page ក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងចុងក្រោយនេះដែរខ្ញុំបាទបេនលីគ្រប់ជ្រាបលាជួបគ្នានៅវីដេអូថ្មីទៀតអរគុណច្រើនដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នា